ចោះលោកហើយឯងឡាយមែនម៉េចលោកឯងឡាយI'm gonna make it.
អាតសតាំបសាតាចតារិហេតានិយុជានិអន្តតេតេចណៃយាសកតាសសាឯតេសតំញានិមហាកលានិចាំបសាំកេរតនាំបណៃតាំឯតេនិស័យចេនសវាទេហោតយេសោកយោតាមិនសាតលហេនិចាំនិយោតន្តកៃឡោកថវានសតាសញ្ញាយតពុវិតេវិហាសនាបកាមបយាតតោបមាញ់សាទិសាមតិមិយោអរិយសាចាមិអបេជបាសតិទាំបសាំងេរតនាំមិតានេតេនសាចេនសវៈទេអតយេអរិយសាចានិវិពយវយានតកាមវីរបញ្ញេនសតេសតានិកាញ់ចាបតេហោតពុសាបមាតានតេបវៈមេរយានតេតាំបសាំងេរតនាំបណៃតាំងេតេនសាចេនសវៈទេហោតសាហាវេសតេអសនសាំបតិយតយាមេជាតាបវន្តសាកាយតាចវិជកាយតាញសៃលាបតាំងវិបយតេអតកាញ់ចចតោអបាយេនចវោបមោតាចចាបិតានាមិអបយោគណាតំមិតេបសាំងេរតនាំបណៃតាំងេតេនសាចេនសវៈទេហោតកាញ់ចាបិសោកម្មង្ករោទេបាបកាញ់កាយេនវិជាចាចសាវិអបយោគសោតាសបតាយតិយាភវតាតតបត្យសវតាយចាំបសាំងេរតនាំបណៃតាំងេតេនសាចេនសវៈទេហោតវណ្ណាបកំព្រៃយតាបោសតកាកមហានមិយសេបតមេស្មកមហេតតោបមាំធម្មវរាងតេសយិនពេនកិមាំបរមាំហេតាយិតាំបពតេរតនាំបណៃតាំងេតេនសាចេនសវៈទេហោតវរោវរាញោវរតោវរិហារោអនតរាធម្មវរាងតេសយិតាំបពតេបណៃតាំងេតេនសាចេនសវៈទេហោតថៃណាំបុរាណាំយវង្ណាទេសាំបវងវិរាតចាតាយតិកាបវៈតេកៃណពេជាវេរោរហចន្ទាណពេន្តតិអរិយតាយាមបតិបោយាមបសាំងេរតនាំបណៃតាំងេតេនសាចេនសវៈទេហោតយាននីតពូតានិសមាកតានិពូមេនិវិរាយិវានតលាតេតថាកតាំទេវមន្តោសពោយិតាំពោទាំងធម្មាសង្កាញមាសាមសវាទេហោណោនៈមោមេបាទពុទ្ធិយមំអោតានណាណាមហេសៃណានតនហង្ការោមាវិរោមេតាំការោមហាយាសោសរណាំការោលោកហេតោវិសង្ការោយតន្តរោកោចញ្ញោចនបាមោកាមេង្គលោបរិសាសតោសមណោសមណោទេរោរេវតោរតវៈចណោសោវិតោគណសម្បានោអនោមតេអស័យចណោតមោពុទ្ធមោលោកបាយចោតោនិរតោវរសារតេបតមោតរោសាសសារោសវេតោអបរិពោគលោសជាតោសាភលោកេកោបយតេអស័យនរិយសតោអតតេអស័យការណកាតោមតេអស័យតមោនតោសាតេអតោសមោលោកេតេសាយុវរតាំងរោតោតោតវេតោពោតោវិបាស័យ
ยาสุจยมะกะเลปะระจิตตปาลังกะสัยสะปะทะวิตากะเลอภิสัยกะสังปะปะทิอะนังอะกะปะตาปะมาตะสะสะนะกะตังสุเมนกะยะสะปะเตะสะหะตะตังสะกะนาสะมะหะตะสะยะตังรามะกะเลสะปะเตะกะนังกายะกัมมังวิจจากัมมังปะเตะกะนังปะเตะกะนังมโนกัมมังปะนิสิตะปะเตะกะนาปะเตะกะนาติกะวาระโลกังเตนตะI'm not